ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើបង្អែមនំអ៊ីដំឡូងជ្វាតោះអញ្ចឹងយើងមកចាប់ផ្ដើមទាំងអស់គ្នានេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើបង្អែមនេះជាដំបូងគឺយើងត្រូវយកដំឡូងជ្វាទៅលាងទឹកនិងចិតសំបកចេញឲ្យស្អាតបន្ទាប់ពីចិតសំបករួចហើយគឺយើងត្រូវយកដំឡូងជ្វាលឿងនេះមកកាត់ជាដុំតូចៗបរិមាណដំឡូងដែលខ្ញុំយកមកប្រើគឺចំនួន1ផោនឬក៏4ខាំកន្លះឥឡូវនេះដំឡូងរបស់យើងគឺត្រៀមបានរួចរាល់ហើយដូច្នេះគឺបងប្អូនត្រូវយកវាទៅដាក់ចំហុយហើយមុននឹងយកដំឡូងនេះទៅដាក់ចំហុយគឺយើងត្រូវដាំទឹកកន្លះឆ្នាំងឲ្យវាពុះជាមុនសិននៅពេលនេះទឹករបស់យើងគឺបានពុះហើយអញ្ចឹងបងប្អូនអាចលើកឆ្នាំងដំឡូងដាក់ចូលទៅដំឡូងនេះគឺត្រូវដាក់ចំហុយរយៈពេល30នាទីឬមួយក៏រហូតដល់វានឹងឆ្អិនបានល្អ30នាទីក្រោយមកគឺឃើញថាដំឡូងរបស់យើងគឺឆ្អិនបានល្អហើយមុននឹងយើងយកដំឡូងនេះមកលាយជាមួយនឹងគ្រឿងផ្សំផ្សេងទៀតគឺយើងត្រូវទុកវាឲ្យចុះត្រជាក់បន្តិចសិនចាឥឡូវនេះដំឡូងរបស់យើងគឺគ្រាន់ចុះត្រជាក់បន្តិចហើយអញ្ចឹងគឺបងប្អូនអាចចាក់វាចូលទៅក្នុងចានធំមួយបន្ទាប់មកបងប្អូនអាចប្រើសមឬក៏អ្វីផ្សេងក៏បានដែរមកកិនដំឡូងនោះឲ្យវាឡើងម៉ត់ឥឡូវនេះដំឡូងជ្វាលឿងរបស់យើងគឺបានម៉ត់ហើយបន្ទាប់មកគឺយើងនឹងយកម្សៅឆាចំនួនកន្លះខាប់ឬក៏70ក្រាមមកចាក់ចូលទៅក្នុងដំឡូងជ្វានោះហើយនេះគឺជាម្សៅអង្ករដំណើបចំនួនកន្លះខាប់ឬក៏70ក្រាមដូចគ្នាចាក់ចូលរួចគឺយើងត្រូវកូរច្របល់ដំឡូងជ្វាជាមួយម្សៅទាំងពីរប្រភេទហ្នឹងឲ្យចូលគ្នាបានសព្វល្អបន្ទាប់មកទៀតគឺយើងនឹងយកទឹកធម្មតាចំនួន10ស្លាបព្រាបាយចាក់ចូលទៅក្នុងម្សៅនំនោះនៅពេលចាក់គឺបងប្អូនត្រូវចាក់ម្ដងបន្តិចរួចហើយច្របាច់ម្សៅរហូតដល់វាក្លាយទៅជាដុំស្អិតការប្រើប្រាស់ទឹកគឺអាចមានបរិមាណខុសគ្នាបងប្អូនអាចប្រើតិចជាងឬក៏ច្រើនជាងអាស្រ័យទៅលើភាពសើមរបស់ដំឡូងដែលយើងបានចំហុយរួចចាអញ្ចឹងបងប្អូនត្រូវច្របាច់ម្សៅរហូតដល់វាមានសភាពទន់និងសើមបែបនេះក្រោយពីច្របាច់ម្សៅហើយគឺបងប្អូនអាចបេះដុំម្សៅនោះម្ដងបន្តិចមកលុញវាជារាងមូលចំពោះទំហំរបស់នំគឺបងប្អូនអាចធ្វើតូចឬធំទៅតាមចំណូលចិត្តឥឡូវនេះម្សៅនំរបស់យើងគឺត្រៀមបានរួចរាល់ហើយជំហានបន្ទាប់គឺយើងនឹងយកវាទៅស្ងោរឲ្យឆ្អិនបងប្អូនត្រូវដាំទឹកនោះឲ្យពុះសិនមុននឹងយើងទម្លាក់ដុំម្សៅនោះចូលម្សៅនំនៅពេលដែលយើងដាក់ចូលទៅក្នុងទឹកក្តៅភ្លាមវានឹងធ្លាក់ទៅបាតឆ្នាំងក៏ប៉ុន្តែនៅពេលណាដែលវាចាប់ផ្ដើមឆ្អិនវានឹងអណ្ដែតលើទឹកវិញអញ្ចឹងនៅពេលដែលបងប្អូនទម្លាក់ដុំម្សៅចូលអស់ហើយគឺបងប្អូនត្រូវឧស្សាហ៍កូរវានៅក្នុងទឹកក្តៅបែបនេះរហូតដល់វាឆ្អិននៅពេលដែលគ្រាប់នំនោះអណ្ដែតនៅលើទឹកភ្លាមបងប្អូនកុំអាលទាន់ស្រង់ចេញបងប្អូនត្រូវទុកនៅក្នុងទឹកក្តៅនោះរយៈពេលប្រហែលជា1នាទីទៅ2នាទីបន្ថែមទៀតឥឡូវនេះនំទាំងអស់របស់យើងគឺបានអណ្ដែតនៅលើទឹកហើយដូច្នេះបងប្អូនអាចស្រង់វាដាក់ចូលទៅក្នុងទឹកត្រជាក់មូលហេតុដែលខ្ញុំស្រង់នំទាំងអស់នោះដាក់ចូលទៅក្នុងទឹកត្រជាក់គឺដើម្បីកុំឲ្យវារីកទៅមុខទៀតហើយនឹងស្អិតជាប់គ្នាគ្រាប់នំអ៊ីនៅពេលនេះគឺធ្វើបានរួចរាល់ហើយអញ្ចឹងគឺយើងអាចទុកវាមួយឡែកសិនបានឥឡូវនេះគឺយើងនាំគ្នាមកធ្វើទឹកស្ករខ្ទិះដូងវិញម្ដងជាដំបូងគឺយើងត្រូវចាក់ទឹកធម្មតាចំនួន2ខាប់ឬក៏កន្លះលីត្ររួចហើយត្រូវដាក់ដាំវាឲ្យពុះនៅពេលដែលទឹកបានពុះគឺយើងអាចបង់ស្លឹកតើយចំនួន2ឬក៏3សន្លឹកចូលទៅបន្ទាប់មកគឺត្រូវដាក់អំបិលចំនួនកន្លះស្លាបព្រាកាហ្វេកូរអំបិលឲ្យរលាយសព្វនៅក្នុងទឹកក្តៅនោះសិនអំបិលរលាយសព្វហើយគឺយើងត្រូវចាក់ទឹកខ្ទិះដូងចំនួន2ខាប់ឬក៏កន្លះលីត្រដូចគ្នាកូរច្របល់ទឹកខ្ទិះដូងជាមួយនឹងទឹកនោះឲ្យចូលគ្នាបានសព្វសិននិងដាក់ដាំឲ្យវាពុះម្ដងទៀត
ឥឡូវនេះទឹកខ្ទិះដូងរបស់យើងគឺចាប់ផ្ដើមពុះតិចៗហើយដូច្នេះបងប្អូនអាចដាក់ស្ករសឬក៏ស្ករអំពៅចំនួនកន្លះខាប់ឬក៏120ក្រាមចូលទៅរួចគឺត្រូវកូរស្ករអំពៅឲ្យរលាយសព្វនៅក្នុងទឹកខ្ទិះដូងនោះជាចុងក្រោយយើងនឹងដាក់សាច់ដូងដែលយើងបានកោសរួចនឹងចូលទៅចំពោះបរិមាណសាច់ដូងគឺបងប្អូនអាចដាក់ទៅតាមចំណូលចិត្តបានដាក់សាច់ដូងអស់ហើយបងប្អូនគ្រាន់តែកូរត្រឡប់វានៅក្នុងទឹកស្ករខ្ទិះដូងមួយសន្ទុះវាជាការស្រេចចំពោះវិធីនៃការញ៉ាំបង្អែមនេះគឺយើងអាចដួសនំអ៊ីដាក់ចូលទៅក្នុងទឹកស្ករខ្ទិះដូងតែម្ដងក៏បានឬមួយគ្រាន់តែយើងយកទឹកខ្ទិះដូងនោះមកស្រូបនៅលើនំអ៊ីវិញក៏បានដូចគ្នានៅពេលនេះបង្អែមនំអ៊ីដំឡូងជ្វារបស់យើងគឺធ្វើបានរួចរាល់ហើយអញ្ចឹងក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានយោបល់ឬក៏សំណួរអ្វីគឺអាចសរសេរជា comment នៅខាងក្រោមវីដេអូជាចុងក្រោយក៏សូមឲ្យបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងហើយកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដែលមានឈ្មោះថា Somar Fun និងសូមឲ្យបងប្អូនជួយ like និង follow Facebook page ទាំងពីររបស់ខ្ញុំផងដែរហើយចាំជួបគ្នានៅក្នុងមុខម្ហូបឬក៏បង្អែមបន្តទៀតអរគុណច្រើនជម្រាបលា